ស្ដាប់ទេអូវៃទើស្ដាប់ទេអូចាំអើយទៅណាអូជលះមកមុំតោះទៅរស់ស៊ីអីតោះហេចាំអើក្រែងងៃនាំយើងមករស់ស៊ីអីម៉ែងមកតាមដប់តាមត្រីអញ្ចឹងហុយសិលមិញថ្ងៃបានមួយបានពីរតាមព្រៃអត់តើអើយដឹងហើយឲ្យវាឆ្ងាញ់មាត់ហ្នឹងណាអូយម៉ួយមកហើយនាងអីណៃណៃណោនោះអូយរៀបរឹកអូយរៀបរឹកតែណោះហើយស៊ីងស៊ីងប្អូនហើយបងម្នាក់ហ្នឹងបង15000ឯបងពីម៉ាសាក៏ជប់ឲ្យម៉ែហ្មងអស់ឡើយ15000ព្រីក៏អញយកដែរមកដូចព្រីអូយប្រហែលបងអូនព្រីអើយវ៉ៃកាត់វិកាត់មកមកគុតអូនអូនហើយតែអត់បងមកអូនព្រីមកអូយព្រីមែនអីព្រីបងព្រីមើលណាគេព្រីចាំកាត់បងវ៉ៃកាត់វិកាត់លឺស្កាត់មកអូនព្រីលឺមកបងព្រីនឹងយូរហើយបងរូលអត់ថ្ងៃក្រោយកុំអោយដាក់ពាក់គេពេកបាញ់ថ្ងៃក្រោយមកជាទៀតហើយអាចចៅខ្សាក់ខ្ជូចអញធំតើអើហើយនាងដូចតែគ្នាទេបានមួយម៉ូតទាំងម្លឹមហ្មងអើអើយសយហ្នឹងឯងនាងឯងតែរោគនឹងរោគមួយបានហើយមិនដូចគេមុនសោអូយថ្ងៃនេះមិនដូចថ្ងៃមុនទេតោះយើងត្រោមួយថ្មីមួយទៀតអើហើយម៉ែអាតាំងពីចេញពីផ្ទះមកទៅដឹងអាលហាមណាណាផឹកផឹករាល់ថ្ងៃឡើងប្រពន្ធដេញណាវាអត់យល់អំពីការផឹកស្រាបណ្ដោយអើមែនណាយកអារម្មណ៍អ្នកផឹកអីខ្លះអញឥឡូវក៏ដូចគ្នាដែរផឹកផឹកតែប្រពន្ធដេញចេញណាឥឡូវឯងគិតម៉េចអាប្រពន្ធដេញចេញផ្ទះហើយលុយក៏មានទិញស្រាផឹកទៀតមែនហ្នឹងម៉េចអាប្រថុយម្ដងណាតាំងពីប្រពន្ធដេញចេញផ្ទះមកដាច់បាយអាមានប្រថុយទេអាប្រថុយក៏ប្រថុយដែរអូម្ដងទៅអាចប់គុកក៏មានអីបាក់ណាអើចប់គុកគេលើកបាយស៊ីសោកសាអើនឹងហើយអើយតើដូចដាច់បាយអាបើយើងចប់គុកមួយថ្ងៃពីរពេលហើយដល់ពេលនោះក្រៅរកបាយស៊ីមិនបានណាអើមែនហ៎សោយគ្មានបានមួយមួយនេះហើយត្រាក់ពីនោះទាត់គូតឯងទៀតមែនហ្នឹងតិចដល់ខាត់ណាទៅអូយចប់ហ្នឹងនេះតិចអូចប់រឹបដងបាទៅអឺមែនងាប់ឯអាពីនោះចង្រៃមែនណាតោះទៅរកមួយទៀតអូតោះមកគេទៅលុយច្រើនណាស់អើសាក់ហ៎វាមិនដាច់ជាប់គុករហូតទេអាយ៉ាហោចណាក៏មានថ្ងៃហេងណាហើយតោះតោះសាក់ឯងអើយ ក្ដីសយសើចដល់ពីនៅវាយហើយ ក្ដីឆើលឹកកបបទីអញ
នឹងហើយថយកាត់មិនកាត់ទេនឹងឯងអើយគ្រូប៉ាម៉ាអើយមែនណាអើហ្នឹងឯងវាមិនដាច់សុយរហូតទេអើអញ្ចឹងតែបងនឹងថារោរឿងហើយអើម៉ាក់ប៉ុណ្ណេះប្រពន្ធយើងលេងរោរឿងហើយរបស់ម៉ាក់ចែកគ្នាផងហើយចែកត្រឹមត្រូវហ្នឹងមើលអ្នកពាក់កណ្ដាលអើបើបើកមើលមានអីខ្លះអើជួយជួយចោលខ្ទើយនេះយកទៅស្អីវាចែកមើលមានលុយហ៎ជួយថងអីជួយឲ្យចោលវាសបូរដាក់តាំងកបរបស់កាច់អីអើនេះចុះស្អីគេក៏ទៅលូមែអូចេកតាចុះយកបើមកទៅជួយមិនតោណាអត់យកលេខំឆក់ថ្ងៃមានតែប៉ុណ្្នឹងអាសាំរ៉ាតើយណាមិនណាចាប់ការស្ទើយនឹងចេះសំដាយម្ដងម៉ែអើតែជំនឿឯងមួយខ្លួននេះឯងអើយរាល់ថ្ងៃនេះមានប្តីនេះអត់ប្តីអញ្ចឹងថ្ងៃដើរទៅផឹកដើរទៅស៊ីមិនចេះធ្វើការងារអីសោះកុំថាកុំថាប្តីនឹងឯងប្តីយើងក៏ដូចគ្នាដែរឥឡូវយើងដេញចេញផ្ទះឥឡូវទៅណាទៅទៅខ្ញុំខ្វល់ទេអាយវាញាប់យកប្តីពេកនៅស៊ីងកលយើងអត់ទេអូអាណាទៅដឹងឃើញវាមឹកមឹកកោះឆ្នាំងបាយធ្លុងអាណាទៅដឹងតែអាប្រុសម៉ាក់ម៉ាក់អញ្ចឹងថ្ងៃផឹកហើយយើងវាទៅណាទៀតណាអើមែនដល់មិនដឹងវាទៅណាវាទៀតអញ្ចឹងចំលែងស្បាវាចោលម្ដងទេអើតែឈប់កត់រឿងនេះទៅណាយមានកំណត់មួយតាអេងរស៊ីអេរស៊ីអេរស៊ីអេអនឡាញមែនហើយតាលោកនាងឈប់ពឹងប្តីទៅប្តីនឹងចិញ្ចៃណាមែនអលទេអលីងាយអូអីអាបងយើងប្រាប់រាល់ថ្ងៃហ្នឹងណាងាប់សុំតែអស់ស្អីបងមិនស្អីសុំតែបាត់លុយខ្ញុំមិនដាក់ឈ្មោះកបោទេដាក់ក្នុងនេះអីដល់មកដល់អត់ទៅយងរៃនឹងជ្រះចម្រេះអត់ទៅអត់តាក់ញៀមបានណាយទៅអញចង់អត់ម៉ានណាទៅបដៅដល់អាជ្រះចរៃអាទៅស្ដាប់ទេអើវៃទៅស្ដាប់ទេទៅស្ដាប់ទេអើវៃទៅស្ដាប់ទេណាយវាយជ្រុះខាត់ណាម្ដងមើលអើមានណាមើលអីញ៉ាអត់កាត់ក្រៃអាខ្លួនអត់តាក់ញៀមបានហើគាត់ធ្វើមកខ្ញុំមកខ្ញុំចាំអូជូលីព្រីអើយបងអើយទៅផងបងអើយញ៉ាំមកញ៉ាំណាវាយស្ទើយស្ដាប់ទៅមកមើលចូលអញមិនស្គាល់ទៅស្ដាប់ទៅលោកបងក្រោយដាក់លុយច្រើនណាអើកំពុងផ្លាចេញនឹងយកធ្វើងប់អីវាអើដាក់លុយដាក់អីមកផ្លាស់អូអញហ៎ឥឡូវយើងកំពុងនេះច្រើនមកទៅដាក់អត់ប្រយោជន៍ចឹងយកអាអើងាញ់នេះវាយខ្ទើយស្ដាប់ទេតាមទុំអត់លឿនក្រោយយ៉ាងហ្នឹងហើយកំពុងដាក់លុយច្រើនហ៎នេះតាមម្ដងទៀតហ៎ញ៉ាអើយញ៉ែនេះសំណាងហើយនាងបានគេវាយមកគេរំលោភខ្ចប់ហើយមែនណាអូអឺ
ឈូលីអឺតើអំបូវិលេកុកជើងហ្មងតោះអូយថាងអើយឈូលីកាត់អីហ្នឹងហ៎ថាងនេះមិនភ័យឲ្យបណ្ដាអ្នកវៃអូយពួកអាប្រែតយើងវៃអើនចំលោបគ្នាទៀតហ៎កុំយើងរើតន់ទេមុខនេះឯងទៅព្រៃ10 20ក៏គេមិនយកដែរនឹងឯងឥឡូវនឹងឯងមកសរសើរយើងនឹងឯងមកចេអូយមិនហ្នឹងអូយច្បាស់ថាហេអីយ៉េទៅសັບសឹកមួយយ៉េងៃអត់ទេយកទៅសັບសឹកទេយកយើងទៅប៉ែតវិញអើជីមិនហ្នឹងឯងមកទិញឲ្យច្រើនទិញសាច់ខ្លែមកច្រើនច្រើនមកបានណែចង់ឲ្យខ្ញុំលេងដូចអាពីរអ្នកនោះអីលេងទេអីរូស៊ីអនឡាញល្អណាមែនអីចង់មើលអ្នកតាមើលរូស៊ីអនឡាញប្រពន្ធគាត់ឥឡូវមានធ្វើតែធំណាមែនអីបងមិនជឿសាក់ទៅមើលអ្នកតានឹងលីសាហៅមកណាណាអូអ្នកតាលីសាមកណាខ្ញុំមិនបានជប់ទេនេះខ្ញុំប្រញាប់ទៅផ្ទះអាវ៉ាន់ហ្នឹងណាអូចឹងខ្ញុំទៅអញ្ចឹងមែនណាប្តីប្រពន្ធគេមែនដូចប្តីប្រពន្ធឯងសោះឥឡូវឯងដេញក្បាលចេញផ្ទះបាត់អឺឯងតោះមកខ្វល់ច្រើនតែរស់ស៊ីវិញតោះតោះ